ចតុស្និកជនជាទីគោរពសម្រាប់ព័ត៌មាននៅពេលនេះគឺប៉ែប៉នទៅនឹងក្រុមហ៊ុន Facebook បានចាប់ផ្ដើមរាំងគំនិតការបស់សារព័ត៌មានロシ OT និង Sputnik តបតាមសម្ណើរបស់សារភិបអឺរ៉ុបនេះបើតាមការចិញ្ចែងផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី1ខែមីនាឆ្នាំ2022។ platform ដែលជាក្រុមហ៊ុនធំរបស់ Facebook បានប្រកាសដឹងថាខ្លួននឹងធ្វើការរៀងខ្ទប់មេតេការរបស់សាព័ត៌មានរុស្ស៊ីអធិនិង Sputnik នៅជំនួយសាភៀបអឺរ៉ុបនេះបើតាមការចេញផ្សាយរបស់សាព័ត៌មាន Reuters <coughs> នៅថ្ងៃទី1ខែមីនាឆ្នាំ2022លោក Nikita Pretin កិច្ចការសកលរបស់មេរ៉ាបានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter ថាក្រុមហ៊ុនរបស់ខ្លួនទទួលបានការស្តារសុំពីសំណរថតពិភាក្សានៃប្រទេសមួយចំនួននៅក្នុងតំបន់សាភៀបអឺរ៉ុប ក្នុងគោលបំណងធ្វើការរៀងគ្បប់មេត្តាការរបស់សាពាដមីន OT ដែលជាទ្រទោះរ៉តរបស់រុស្ស៊ីនិងភ្នាក់ងារសាពាដមីន Sputnik របស់រុស្ស៊ីគិតមកទល់នឹងពេលនេះក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិកដែលមានដូចជា Google, Microsoft, YouTube, TikTok និង Twitter រួមទាំងមេរាបານនាំគ្នាធ្វើការរៀងគ្បប់មេត្តាការរបស់សាពាដមីន OT និង Sputnik គណៈដែលសាភៀបអរបបានសម្រាប់ជាផ្លូវការឲ្យមានការរៀងគ្បប់មេត្តាការរបស់សាពាដមីនទាំងពីរនៅ ក្នុងដំណមិនភូមិសាស្ត្រសាភៀបអឺរ៉ុបកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ